កំពុងចម្រោះឆ្មោះឡំពួតតាមសពកម្មកាយឆ្នៃឈើជាច្រើនកន្លែងសង្ស័យគ្មានច្បាប់ក្នុងក្រុងស្ទឹងត្រែងស្លាកត្រែងវីយូជាជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកកំពុងសមត្ថកិច្ចចម្រោះក្នុងខេត្តស្ទឹងត្រែងដោយមានការដឹកនាំពីព្រះរាជអាជ្ញារងស្លាដំបងខេត្តបានមកចុះឡំពួតបង្ក្រាបនៅតាមរោងសពកម្មកាយឆ្នៃឈើមានជាច្រើនកន្លែងដែលគេសង្ស័យថាខុសច្បាប់ឥឡូវនេះត្រូវបានចាប់រឹបអូសយកវត្ថុតាង ជាបណ្ដាបណ្ដាហើយនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2021នៅក្នុងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងសមត្ថកិច្ចបានលួចបង្ហើបឲ្យដឹងថាកម្លាំងចម្រុះរបស់សមត្ថកិច្ចបានចុះឡំពួតទីតាំងរោងសប្បកម្មដែលលួចលាក់ទទួលប្រមូលទិញនិងស្តុបឈើគ្មានច្បាប់អនុញ្ញាតខាងលើនោះបានដកហូតឈើម៉ាស៊ីនអាជ្រៀកនិងសម្ភារៈពាក់ព័ន្ធមួយចំនួនសមត្ថកិច្ចដដែលបញ្ជាក់ថាកន្លងមកម្ចាស់សប្បកម្មដែល ប្រមូលទិញឈើបែបអាណាធិបតេយ្យដែលដឹកតាមម៉ូតូរថយន្តនិងតាមទូកាណូតតាមដងទន្លេដោយលួចលាក់ដឹកចូលក្នុងរោងសប្បកម្មពេលយប់ដឹកមកពីប្រភពផ្សេងៗគ្នាដោយខុសច្បាប់មកស្តុបទុកឈើសម្រាប់កែច្នៃធ្វើជាគ្រឿងសង្ហារឹមនិងមួយចំនួនទៀតដឹកតាមរថយន្តយកទៅលក់បន្តនៅស្រុកស្នួលខេត្តក្រចេះម្យ៉ាងមួយទៀតពេលចូលបង្ក្រាបកម្លាំងសមត្ថកិច្ចចម្រុះបានរកឃើញភៀចច្រើនជាឈើប្រណិតដែល លាក់ទុកក្នុងរោងសប្បកម្មនិងមួយចំនួនទៀតនៅក្នុងបន្ទប់ក្នុងផ្ទះសូមបញ្ជាក់ផងដែរថាការចុះបង្ក្រាបនៅទីតាំងរោងសប្បកម្មកែច្នៃឈើគ្រប់ប្រភេទខាងលើនោះម្ចាស់អាជីវកម្មមួយចំនួនបានដឹកបញ្ជូនលាក់ទុកដើម្បីកិច្ចពីសមត្ថកិច្ចតាមចាប់ពលគឺមួយចំនួនទៀតដែលសមត្ថកិច្ចបង្ក្រាបប្រពោះបាននេះគឺបានកោះហៅម្ចាស់ឈើនិងកម្មករក្នុងរោងសប្បកម្មទៅសាកសួរក៏ប៉ុន្តែគេមិនទាន់ដឹងថា ការខាត់ខ្លួននិងបន្តនៅទេវិធីឬពីនៃយ៉ាងណាដែលឡើយទេជុំវិញករណីនេះចំណែកទីតាំងរោងសប្បកម្មកែច្នៃឈើអត់ច្បាប់ខាងលើនោះកន្លងមកនេះក៏ធ្លាប់បានធ្វើកិច្ចសន្យានៅចំពោះមុខសមត្ថកិច្ចនិងជំនាញរដ្ឋបាលព្រៃឈើរួចមកហើយគឺត្រូវបានឲ្យបញ្ឈប់បន្តធ្វើសកម្មភាពរបស់ខ្លួនបន្តទៀតតែទោះបីជាយ៉ាងណាក្តីក្រោយមកពួកគេឃើញនៅតែបន្តបើកអាជីវកម្មបែបអាណាធិបតេយ្យដដែល ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវីយូសាលារៀនត្រែងវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពោះបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវីយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រែង
0939 ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ 078 438 439សូមអរគុណ។